ខ្ញុំបានមកតិចថ្ងៃនេះគឺជាថ្ងៃប្រម៉ូសិនប៊ុនគ្រីស្មាស់ចិត្តមកដល់ហើយខ្ញុំបានផ្ដល់ជូន power bank 10000 mAh ពេញតែម្ដងសម្រាប់បងប្អូនដែលចូលចិត្តសេចាប់ពី5ឬក៏10គ្រប់តែម្ដង public ក៏បានគ្រប់ក៏បានថ្ងៃនេះមាន3សេរីជូនបងប្អូនហើយក៏ជាតម្លៃមិនដែលមានដែរបាទអញ្ចឹងទៅហើយនេះគឺ A10 5G បាទប្រភេទអេក្រង់បាទ Dynamic AMOLED RAM 8256G ថ្មកាន់មែនតើតែម្ដងថ្មធំហ่าបាទថ្មធំមែនតើលក់ជូនបងប្អូនមកថ្ងៃនេះត$430ទេតិចតិចទេសម្រាប់ការស្ទើរតិចតិចក៏ប៉ុន្តែបងប្អូនចង់បានស្អាតបាទមានឆ្នាំងសា Fast Charge កាស AKG បាទជាមួយនឹង Skin UV បិទស្វិតបិទបានយូរជាមួយនឹងស្រោមស្បែកនឹងមានការធានាជូនមក2ខែហើយថែមជូន power bank សម្រាប់បងប្អូនដែលសេះបាទគឺថែមជូនតែម្ដង460ដុល្លារទេតើនេះ2ខែឆាងសាក់កាសសូម screen power bank 10000 mAh original មកនេះនឹងមានបាទតម្លៃត្រឹមតែ460ទេអញ្ចឹងអាចជឿយកតម្លៃនេះបាននឹងសម្រាប់បងប្អូនដែលស្ទើរតាមវិការអាចលើ430និង450ដុល្លារមានឆ្នាំងសាក់កាសសូម screen ធម្មតាអត់មានធានាអត់មាន power bank ទេអញ្ចឹងបើអាចរើសយកកញ្ចប់ grade A ស្អាតដូចថ្មីមានការធានាកក់ក្ដៅជូនបងប្អូនបាទកន្លែងមកមើល model មួយទៀតបាទគឺ Note 9បាទ Note 9នេះគឺខ្ញុំមានតម្លៃ2តម្លៃបងប្អូនបាទគឺ RAM 8512G បាទ Note 9 RAM 8512G បាទថ្ងៃនេះគឺមានតម្លៃ special តែម្ដងបាទតម្លៃ special យ៉ាងម៉េចបងប្អូនបាទគឺ Note 9 RAM 8512G មានការធានាជូនបាទ1ខែបូកការមានការធានាជូន2ខែបូកការធានាជូនឆ្នាំងសាកកាសសំខាន់មកសំដូននឹងមានកាដូអនុស្សាវរីយ៍សម្រាប់បងប្អូនជាពិសេសគឺមានឆ្នាំងសាកកាសសំខាន់មួយសិត model នេះ internet លឿនកាមេរ៉ាច្បាស់ដែលមានតម្លៃត្រឹមតែ512G បាទ360ដុល្លារទេសម្រាប់បងប្អូនដែលយកតែទូរស័ព្ទឆ្នាំងសាកកាស350ដុល្លារអញ្ចឹងអាចជឿយកកាដូ power bank មកនៅលើដៃខ្ញុំនេះហើយនឹងមានការធានាជូនតើ360ទេអញ្ចឹងអាចជឿយកបាទ power bank នេះបានលក់ជូនត្រឹមតែ360 RAM 8512G បាទ Note 9 RAM 8512G តើនេះជូនតម្លៃល្អមែនទេបាទនឹងមួយទៀតបងប្អូនមកគឺតម្លៃ special សម្រាប់ RAM 6128G បាទ RAM 6128G នេះគឺមានពណ៌ស្វាយពណ៌ gold បាទហើយមួយទៀតគឺពណ៌ខ្មៅបាទអញ្ចឹងតម្លៃផ្ដល់ជូនថ្ងៃនេះបាទសម្រាប់3ដើមនេះបាទលក់ជូនពិសេសតែម្ដងបាទលក់ជូនត្រឹមតែ300ដុល្លារទេបាទស្ទើរតិចតិចនឹង grade A មានការធានាជូនឆ្នាំងសាក់ការសូម skin បូកការធានាជូនត្រឹមត្រូវគឺ power bank នេះមួយទៀតលក់ឲ្យតែ320ដុល្លារទេនឹងមានការថែមជូនមួយ set បូកការធានា330បាទអញ្ចឹង300ដុល្លារស្ទើរតិចតិចនឹង320ដុល្លារឆ្នាំងសាក់ការសូម skin330ដុល្លារមានការធានាជូន2ខែបូកឲ្យ power bank 10000 mAh មួយសម្រាប់បងប្អូនដែលត្រូវការកញ្ចប់កក់ក្ដៅមែនទែនបាទសម្រាប់ថ្ងៃនេះហើយក៏ជាកាដូធំនៅហាងម៉ៃបន្តិចដែរគឺលក់បាទ A10 5G និង Note 9នេះគឺល្អមែនទែនសម្រាប់បងប្អូនដែល fan ហើយនឹងកំពុងតែគាំទ្រសង្ឃឹមថាអំពីអំណរបងប្អូនជួយ share មួយដើម្បីបាទលើកទឹកចិត្តខ្ញុំមកខ្ញុំម៉ានម៉ៃបន្តិចសូមអរគុណច្រើនសូមជម្រាបលា